បាទថ្ងៃនេះដែរខ្ញុំសូមលើកយកសំឡេងតែងសេចក្តីទី18ក្រមប្រធានបទថាពងមួនកុំជុលថ្មដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរង់ចាំតាមដាននៃការពន្យល់របស់ខ្ញុំបាទតទៅប្រធានបទទី18សុភាសិតមួយពោលថាពងមួនកុំជុលនឹងថ្មចូលរៀបរាប់មកសូមមើលការពន្យល់នៃអត្ថន័យរូបឬនៃចំតាមធម្មជាតិពងមួនមានសភាពទន់ជ្រាយងាយនឹងបែកប្រសិនបើវាប៉ះទង្គិចនឹងវត្ថុរឹងប្រកបជាខូចខាតជាពិសេសនោះបើយកវាទៅជុលនឹងថ្មប្រកបជាបែកខ្ទេចអស់គ្មានសល់ទោះបីយករាប់ម៉ឺនលានពងទៅចូលនឹងថ្មក៏បែកអស់ដែរដូច្នេះទើបលោកហាមថាមិនត្រូវយកពងមន់ទៅចូលនឹងថ្មនោះឡើយបើនៅសំមើនៃអត្ថបទរូបនីតិវិញតាមន័យធៀបពងមន់តំណាងឲ្យមនុស្សតូចទាបក្រីក្រគ្មានបុណ្យស័ក្តិគ្មានខ្នងបង្អែកគឺសំដៅទៅលើប្រជាពលរដ្ឋទន់ខ្សោយតែម្ដងចំណែកថ្មតំណាងឲ្យជនមានអំណាចមានកម្លាំងខ្លាំងក្លាហេតុនេះដូនតាយើងបានប្រដៅថាក្នុងនាមជាជនតូចតាចមិនគួរណាទៅហ៊ានប្រឆាំងនឹងអ្នកមានអំណាចនោះទេគឺមានតែសក្តិស្លាប់ប៉ុណ្ណោះមិនអាចឈ្នះគេនោះទេគួរតែសងំយកសុខវិញល្អជាងព្រោះគ្មានកម្លាំងតបតនឹងអ្នកធំបានបាទសូមមើលសក្តិអធិប្បាយដូចតទៅអ្នកខ្លះតូចទៀតទេប៉ុន្តែធ្វើខ្លួនមិនប្រកបទៅហ៊ានប្រឆាំងនឹងអ្នកមានអំណាចទីបំផុតក៏ត្រូវជួបនឹងគ្រោះហើយអាចនឹងត្រូវប៉ះពាល់ដល់អាយុជីវិតទៀតផងក៏ថាបានតើមើលឃើញចំណុចគ្រោះថ្នាក់នេះហើយទើបមានសុភាសិតមួយរំលេចឡើងថាបងមន់កុំជុលនឹងថ្មតើសុភាសិតនេះបង្កប់គំនិតអប់រំអ្វីខ្លះដើម្បីឲ្យការបកស្រាយកាន់តែប្រសើរនោះជាបឋមពាក្យកន្លឹះជាមុនសិនដូចជាបងមន់និងថ្មជាដើមពាក្យថាបងមន់សំដៅដល់សុតឬពងដែលកើតចេញពីមេមន់ចំណែកឯថ្មជាវត្ថុរឹងដែលកើតចេញពីធម្មជាតិឬពីពំលើងភ្នត់តាមរយៈទស្សនៈប្រធានទាំងមូលបានបញ្ជាក់ថាពងមន់មានសភាពទន់ជ្រាយរីឯថ្មវិញមានសភាពរឹងណាស់បើយកសុតនេះទៅជុលថ្មប្រកបជាបែកហើយថ្មនៅតែមានស្ថានភាពដដែលតាមនីតិវិញបានអប់រំថាអ្នកទូតទៀបមិនត្រូវប្រឆាំងនឹងអ្នកដែលមានកម្លាំងជាខ្លួនឡើយដែលហេតុថាអាចនឹងមានគ្រោះថ្នាក់ដល់ខ្លួននៅថ្ងៃណាមួយជាក់ជាមិនខានតាមរយៈអសរសិល្ប៍ខ្មែរជាច្រើនតែងលើកឡើងនៅចំនួនវណ្ណៈរវាងកសិករកម្មករក្រីក្រនិងពពួកដែលមានឬអភិជននៃរបបមូលធននិយមសក្តិភូមិនិយមជាដើមច្រើនតែប្រាក់អំណាចយ៉ាងចាស់ដៃទៅលើអ្នកណាដែលហ៊ានប្រឆាំងនឹងខ្លួនជាស្ដែងនៅក្នុងរឿងភូមិដារិឆានបានបង្ហាញនៅសកម្មភាពដ៏គូខើរបស់អ្នកភូមិក្រាំងលាវដែលមានសមាជិកដូចជាញឹងនីញឹងប៊ីជួននិងនៅជាដើមបានរួមគ្នាសម្លាប់បាត់ទេទីបំផុតពួកគេក៏សម្រេចទៅតាមបំណងមែនតែបារាំងក៏មិននៅស្ងៀមដែរពួកគេក៏បានលើកកងកម្លាំងចុះមកបង្ក្រាបវិញរហូតដល់សម្លាប់អ្នករួមដៃជាច្រើនហើយភូមិនេះក៏ត្រូវបានប្ដូរឈ្មោះថាជាភូមិដារិឆានតែម្ដងដោយរាជប្រកាសរបស់ព្រះបាទស៊ីសុវត្ថិមិនត្រឹមតែប៉ុណ្ណោះនៅក្នុងរឿងព្រះតថ្មីរលឹកផែនដីចាស់បានបង្ហាញនៅចរិតពិតរបស់តកែឬអ្នកមានជាដើមតួយ៉ាងដូចជាត្រង់តកែហុកបានចាប់រំលោភនាងសួយពេលសំទៅរកតកែនេះដើម្បីសងសឹកក៏ត្រូវតកែបោកបញ្ឆោតហើយត្រូវជាប់ទោសទៀតផងក្រៅពីនេះនៅក្នុងរឿងតកែចិត្តចោលពូហំហេតុតែចង់បានលុយពីថកែក៏ព្រមធ្វើរឿងទុច្ចរិតគឺជិះឡានបំបុកឡានថកែហុងលីពេលសម្រាប់កិច្ចការហើយក៏ទៅទារលុយតែថកែមិនបានគោរពតាមសន្យាឡើយគឺឲ្យថ្លៃឈ្នួលតិចបំផុតដែលពូហំមិនអាចទទួលយកបានក្រោយមកកម្មករនានាដូចជាមានសុកគង្គត្រីរួមទាំងផលិតក៏រួមគ្នាតវ៉ាទីបំផុតក៏ត្រូវតកែបញ្ឈប់ពីការងាររីឯពូខំក៏ត្រូវប៉ូលីសចាប់យកទៅដាក់គុកទៀតផ្សេងពីនេះនៅក្នុងរឿង
ទុំទាវរបស់ព្រះភិក្ខុសោមក៏បានលាតត្រដាងនៅអំណាចរបស់អរជួនដែលជាស្ដេចត្រាញ់ប្រចាំខេត្តត្បូងឃ្មុំបានរៀបការនាងទាវនឹងមឿនងួនទាំងបំពេញពេលដែលទុំចេញមកប្រឆាំងក៏ត្រឹមរាយទាវបញ្ឆេះថែមទៀតផងត្រង់វគ្គទី814លើកឡើងថាស្រេចថាអរជួនខ្លួនមានបុណ្យមិនគិតកែកុនឆាប់រហ័សចាប់អាទុំចោលចិត្តមានអ្នកទាញពីលើផ្ទះទម្លាក់ទៅហើយអស់ពួកក្រុមនាំវាឆាប់ចាក់បាញ់សម្លាប់កុំឲ្យនៅគុណផ្ទះធុនដីអប្រីត្រូវកាត់គេអាស្រូវអីលើហើយទីបំផុតទុំក៏ត្រូវគេចាប់យកទៅសម្លាប់ចោលដោយហេតុថាទុំគ្មានអ្វីនឹងតបតគេវិញបានបន្ថែមពីនេះតាមរយៈរឿងរាមកេរ្តិ៍វិញក្រុងរាពណ៍ដឹងខ្លួនថាមិនអាចយកឈ្នះព្រះរាមហើយក៏នៅតែហ៊ានទៀតទោះបីជាពិភេកហោរាគន់គូរយ៉ាងណាក៏មិនស្ដាប់ទៀតចុងក្រោយក៏ត្រូវទទួលតែសេចក្តីវិនិច្ឆ័យមែនសរុបសេចក្តីមកបុគ្គលទាំងឡាយណាដែលដឹងខ្លួនថាតូចទាបទន់ខ្សោយហើយមិនត្រូវទៅប្រឆាំងអ្នកដែលមានអំណាចនោះទេចាំខ្លួនខ្លាចជាងអ្នកមានអំណាចដែរចាំទៅតតាំងនឹងគេបើមិនដូច្នោះទេដូចទៅរកសេចក្តីស្លាប់អញ្ចឹងតួយ៉ាងដូចជាទុំពូហំនិងទួអង្គមួយចំនួននៅក្នុងរឿងភូមិដរិឆានរួមទាំងក្រុងរាពណ៍ផងដែរយោងតាមការបកស្រាយសុភាសិតខាងលើនេះគេអាចវិញតម្លៃបានថាទស្សនៈប្រធាននេះពិតជាមានតម្លៃក្នុងការក្រើនរំលឹកដល់ជនានុជនទាំងឡាយឲ្យចេះប្រមាណកម្លាំងខ្លួនកុំចេះតែធ្វើទាំងទទឹងទឹងឲ្យសោះព្រោះវាអាចនាំគ្រោះថ្នាក់ដល់ខ្លួនក្នុងនាមជាអ្នកសិក្សាគូក្រេបយកចំណេះដឹងចំណេះវិជ្ជាដើម្បីបង្កើនបញ្ញានិងចេះបត់បែនតាមកលៈទេសៈគឺចូលស្ទឹងតាមបត់ចូលស្រុកតាមប្រទេសទើបអាចរក្សាជីវិតនិងឧត្តមមគតិរបស់ខ្លួនទៅថ្ងៃមុខបានបាទតកតងជាមួយនឹងវីដេអូនេះដែរប្រសិនបើបងប្អូនឬក៏ប្រិយមិត្តដែលតាមដានតាមបណ្ដាញ YouTube មានចម្ងល់ឬបញ្ហាត្រង់ណានោះអាចសរសេរជា comment ឬសំណួរនៅខាងក្រោមវីដេអូនេះបានហើយខ្ញុំនឹងឆ្លើយតបភ្លាមៗនៅពេលដែលខ្ញុំបានឃើញសារទាំងអស់នេះបាទហើយក៏ជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងជោគជ័យក្នុងការសិក្សាផងដែរហើយកុំភ្លេចអនុវត្តសរសេរបានច្រើនផងដើម្បីបង្កើនសមត្ថភាពសម្លេងឲ្យកាន់តែល្អជាងនេះហើយចុងក្រោយសូមកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀតទាក់ទងជាមួយនឹងសម្លេងតែសក្តីប្រវត្តិសាស្ត្រឬក៏ការសិក្សាភាសាអង់គ្លេសនិងអត្ថបទផ្សេងៗទៀតផងដែរបាទសូមអរគុណ